I'm not married if you want to ask me to marry you it's okay នារីណាម្នាក់បើកភ្លើងឃីវឲ្យអញ្ចឹងបាទ I'm not married if you want to ask me to marry you it's okay ខ្ញុំមិនទាន់រៀបការទេបើសិនបើអ្នកឯងចង់ស្នើសុំឲ្យខ្ញុំរៀបការជាមួយអ្នកឯងអូខេបាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយក៏ស្វាគមន៍មកកាន់រយៈកាលក្រោយចូលឆ្នាំមកដែរបាទសុខទុក្ខយ៉ាងណាដែរក្រោយពីចូលឆ្នាំខ្មែររួចហើយភាសាអង់គ្លេសជាមួយក្លឹបភាសាយើងក៏នៅក្នុងរដូវចូលឆ្នាំហ្នឹងខ្ញុំបាទអត់បានផលិតវីដេអូមេរៀនសម្រាប់បងប្អូនសិក្សាដែរក៏ប៉ុន្តែក្រោយពីចូលឆ្នាំហើយថ្ងៃនេះបាទយើងមកបន្តការសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងតទៅទៀតបាទហើយមេរៀនពីក្លឹបភាសារបស់យើងក្នុងថ្ងៃនេះបាទគឺយើងសិក្សានៅលើប្រធានបទ clear ដែលសំខាន់1000 clear ក្នុងភាសាអង់គ្លេសដែលអ្នករៀនភាសាអង់គ្លេសយើងនឹងគឺត្រូវតែចេះតែម្ដងបាទហើយយើងបានសិក្សាកន្លងមកគឺ2មេរៀនប្រមាណជា40 clear ហើយបាទព្រោះក្នុងមួយមេរៀនខ្ញុំដាក់20 clear ដើម្បីកុំឲ្យច្រើនពេកបាទអូខេអញ្ចឹងថ្ងៃនេះក្នុងមេរៀនទី3គឺយើងមកបន្តនៅក្នុង clear ពី41ទៅបាទអូខេអញ្ចឹងទៅទាំងអស់គ្នាបងប្អូនclear ទី41គឺ I'll take it បាទ I'll take it មានន័យថាខ្ញុំយកវាអានេះគឺនិយាយពេលដែលយើងទិញទំនិញឬក៏ថាមានរបស់ឲ្យល្អគេណែនាំមកយើងពិនិត្យគុណភាពវាហើយយើងថាយើងយកអូខេឥឡូវបងប្អូនមកឧទាហរណ៍មក It's a great discount I'll take it បាទវាគឺជាការបញ្ចុះថ្លៃដ៏សម្បើមដ៏អស្ចារ្យខ្ញុំយកវាបានន័យថាយកអញ្ចឹងគេចុះថ្លៃឲ្យឡើងពាក់កណ្ដាលឬចិត្តពាក់កណ្ដាលបាទអូខេ It's a great discount I'll take it បាទ I'll take it ខ្ញុំយកវាបាទអូខេបន្តទៅទៀត I'll take you to the bus stop បាទ I'll take you to the bus stop ថាខ្ញុំនឹងជូនអ្នកទៅចំណតឡានក្រុងហើយណាម្នាក់ត្រូវទៅជិះឡានក្រុងទៅកាន់កន្លែងផ្សេងទៅនិយាយថាចាប់ខ្ញុំជូនទៅកន្លែងជិះឡានក្រុងអញ្ចឹងយើងនិយាយអញ្ចឹង I'll take you to the bus stop បាទខ្ញុំនឹងជូនអ្នកឯងទៅចំណតឡានក្រុងបាទអូខេបន្តទៅទៀត I lost my watch បាទ I lost my watch បាទខ្ញុំបាត់នាឡិកាដៃរបស់ខ្ញុំបាត់នាឡិកាតែពិតនាឡិកាដែលពាក់នៅលើដៃគេហៅថា watch បាទអូខេឧទាហរណ៍មក I lost my watch Did you see it បាទ I lost my watch Did you see it ខ្ញុំបាត់នាឡិកាបាត់ហើយអ្នកឯងឃើញវាទេបាទអញ្ចឹង I lost my watch បាទខ្ញុំបាត់នាឡិកាអូខេបន្តlove you បាទខ្ញុំស្រឡាញ់អ្នកក្នុងភាសាអ្នកមានស្នេហាគេនិយាយជាមួយគូស្នេហ៍គេគឺបងស្រឡាញ់អូនស្រឡាញ់បងអញ្ចឹងទៅតែក្នុងភាសាអង់គ្លេសមានពាក្យតែមួយទេគឺ I love you ប្រែថាខ្ញុំស្រឡាញ់អ្នកតែក្នុងភាសាខ្មែរយើងបើយើងបកប្រែមនុស្សប្រុសនិយាយយើងថាបងស្រឡាញ់អូនមនុស្សស្រីនិយាយថាអូនស្រឡាញ់បងអញ្ចឹងទៅអត់បញ្ហាពេលមកជាភាសារបស់យើងតែគេនិយាយអញ្ចឹងបាទអត់មានអូនអត់មានបងទេមានតែខ្ញុំនិងអ្នកបាទអូខេឧទាហរណ៍មក Though I love her so much I dare not say I love you to her បាទទោះបីខ្ញុំស្រឡាញ់នាងខ្លាំងប៉ុណ្ណាក៏ដោយខ្ញុំអត់ហ៊ាននិយាយពាក្យថាបងស្រឡាញ់អូនទៅកាន់នាងទេដោយសារតែមនុស្សប្រុសនិយាយអញ្ចឹងបាទអូខេ I love you ខ្ញុំស្រឡាញ់អ្នកឬក៏បងស្រឡាញ់អូនស្រឡាញ់បងចដល់ទៅបាទអូខេ I love you អូខេបន្តទៅទៀត I'm a Cambodian បាទ I'm a Cambodian ថាខ្ញុំជាជនជាតិកម្ពុជាជាប្រជាជនដែលកើតឬក៏រស់នៅលើទឹកដីកម្ពុជាបាទឧទាហរណ៍មក My country is Cambodia I'm a Cambodian បាទប្រទេសរបស់ខ្ញុំគឺកម្ពុជាដូច្នេះខ្ញុំគឺជាជនជាតិកម្ពុជាបាទ Cambodia នេះប្រទេស Cambodian គឺជាជនជាតិបាទអូខេខ្ញុំជាជនជាតិកម្ពុជាបន្តទៅទៀត I'm cleaning my room បាទ I'm cleaning my room បាទខ្ញុំកំពុងតែសម្អាតបន្ទប់របស់ខ្ញុំខ្ញុំបោកសម្អាតជូតអីចឹងទៅបាទ I'm cleaning my room ឧទាហរណ៍ What are you doing សួរអ្នកឯងកំពុងធ្វើអី I'm cleaning my room ខ្ញុំកំពុងតែសម្អាតបន្ទប់របស់ខ្ញុំបាទអញ្ចឹង I'm cleaning my room យើងនិយាយអញ្ចឹងបាទអូខេបន្តទៅទៀត I'm cold ប្រែថាខ្ញុំរងាហើយអាកាសធាតុត្រជាក់បាទ The weather is getting colder and colder I'm cold now បាទអាកាសធាតុហ្នឹងគឺកាន់តែត្រជាក់ទៅខ្ញុំរងាហើយឥឡូវហ្នឹងបាទអូខេ colder និយាយថាកាន់តែត្រជាក់តែពេល cold រងាបាទ I'm cold ខ្ញុំរងាបាទអូខេបន្តទៅទៀតគឺ I'm coming to pick you up បាទ I'm coming to pick you up ខ្ញុំមកយកអ្នកទៅផ្ទះគឺថាខ្ញុំកំពុងតែមកយកអ្នកឯងទៅផ្ទះ
ហើយថាគាត់នៅណានៅផ្សារឬក៏នៅសាលាអញ្ចឹងទៅខ្ញុំនិយាយអញ្ចឹងគេនិយាយប្រាប់គាត់ថាទៅកំពុងទៅយក I'm coming to pick you up បាទ Okay wait for me a moment I'm coming to pick you up ចាំខ្ញុំមកផ្លែទៅខ្ញុំកំពុងតែទៅយកអ្នកឯងហើយឬថាខ្ញុំកំពុងតែមកយកអ្នកឯងហើយបាទ Okay I'm coming to pick you up បាទបន្តទៅទៀតបាទ I'm going to leave ខ្ញុំនឹងចាកចេញបាទ I'm going to leave ខ្ញុំនឹងចាកចេញឧទាហរណ៍ I will not stay longer I'm going to leave បាទ I will not stay longer I'm going to leave ខ្ញុំនឹងមិននៅយូរទៀតទេខ្ញុំនឹងចាកចេញហើយបាទថាគាត់ប្រាប់ពីអនាគតថាកំពុងតែរៀបទីខ្លួនចាកចេញ I'm going to leave បាទខ្ញុំនឹងចាកចេញអូខេបន្តទៀត I'm good and you ខ្ញុំសុខសប្បាយជាទេចុះអ្នកវិញបាទ and you ចុះអ្នកសួរប្រច្រាស់ទៅគេវិញនៅសំណួរដដែលបាទឧទាហរណ៍ Hey how are you I'm good and you អេអ្នកឯងសុខសប្បាយជាទេខ្ញុំសុខសប្បាយតាចុះអ្នកឯងវិញបាទអូខេ I'm good and you បាទអូខេបន្តទៀត I'm happy ខ្ញុំសប្បាយចិត្តខ្ញុំរីករាយឧទាហរណ៍មក I'm happy you can ask me whatever you want to know បាទ I'm happy you can ask me whatever you want to know បាទខ្ញុំសប្បាយចិត្តអ្នកឯងអាចសួរខ្ញុំអ្វីក៏ដោយដែលអ្នកឯងចង់ដឹងព្រោះខ្ញុំសប្បាយចិត្តអញ្ចឹងសួរអីក៏ខ្ញុំឆ្លើយដែរបាទអូខេ I'm hungry ខ្ញុំឃ្លានហើយខ្ញុំឃ្លានឲ្យប្រាប់គេពីស្ថានភាពរបស់ខ្លួនឯងឧទាហរណ៍ I'm hungry do you have anything to eat បាទ I'm hungry do you have anything to eat ខ្ញុំឃ្លានហើយអ្នកឯងមានអីញ៉ាំអត់បាទ do you have anything to eat ទេតែអ្នកឯងមានអីញ៉ាំទេបាទអូខេបន្តទៀត I'm married បាទ I'm married បាទខ្ញុំរៀបការហើយបាទមានប្រប្តីឬមានប្រពន្ធហើយបាទ I'm married បាទឧទាហរណ៍ I'm married how about you I'm single គេសន្ទនាគ្នា I'm married ខ្ញុំរៀបការហើយ How about you ចុះអ្នកឯងវិញ I'm single ខ្ញុំនៅលីវទេបាទអូខេ single ណាបាទ I'm married បាទបន្តទៅទៀត I'm not busy បាទ I'm not busy ខ្ញុំមិនរវល់ទេគឺទំនេរបាទ Are you busy I'm not busy you can ask me now បាទ Are you busy I'm not busy you can ask me now អ្នករវល់ទេខ្ញុំអត់រវល់ទេអ្នកអាចសួរខ្ញុំបានឡើយនេះបាទ I'm not busy អូខេបន្តទៀត I'm not married បាទ I'm not married មានន័យថាខ្ញុំមិនទាន់រៀបការទេមិនទាន់មានប្តីឬមិនទាន់មានប្រពន្ធទេបាទ I'm not married if you want to ask me to marry you it's okay នារីណាម្នាក់បើកផ្លូវ Q ឲ្យអញ្ចឹងបាទ I'm not married if you want to ask me to marry you it's okay ខ្ញុំមិនទាន់រៀបការទេបើសិនបើអ្នកឯងចង់ស្នើសុំឲ្យខ្ញុំរៀបការជាមួយអ្នកឯងអូខេបាទឬថាសុំឲ្យខ្ញុំរៀបការ ask me to marry you បាទសុំឲ្យខ្ញុំរៀបការជាមួយអ្នកឯងបាទអូខេសារភាពស្នេហ៍អញ្ចឹងទៅបាទអូខេ I'm not married បន្តទៀត I'm not ready yet បាទ I'm not ready yet ខ្ញុំមិនទាន់ត្រៀមខ្លួនហើយទេមិនទាន់បានត្រៀមខ្លួនរួចរាល់ផង I'm not ready yet ឧទាហរណ៍ I'm not ready yet please wait for me a few minutes more បាទ I'm not ready yet please wait for me a few minutes more ខ្ញុំមិនទាន់ត្រៀមខ្លួនរួចរាល់ទេសូមរងចាំខ្ញុំពី3នាទីទៀតបាទអូខេI'm not ready yet បន្តទៀត I'm not sure បាទខ្ញុំមិនប្រកាសទេខ្ញុំមិនច្បាស់ទេបាទតែចម្លើយរបស់គាត់គឺនៅស្ទាក់ស្ទើរអត់ទាន់ដឹងថាត្រូវឆ្លើយយ៉ាងណាអូខេឧទាហរណ៍មក Do you know that I'm not sure but I will let you know later បាទ Do you know that I'm not sure but I will let you know later បាទអូខេ I'm not sure បាទខ្ញុំមិនប្រកាសទេបាទអ្នកឯងដឹងទេអ្នកឯងដឹងរឿងនោះទេខ្ញុំមិនប្រកាសទេប៉ុន្តែខ្ញុំនឹងប្រាប់អ្នកឯងតាមក្រោយឬថាខ្ញុំនឹងឲ្យអ្នកឯងដឹងតាមក្រោយនៅពេលដែលខ្ញុំដឹងវាច្បាស់បាទអូខេបន្តទៅទៀត I'm sorry we are sold out បាទ I'm sorry we are sold out បាទខ្ញុំសុំទោសយើងលក់ចេញបាត់ហើយរបស់ហ្នឹងគាត់អត់បានកក់គាត់គាត់តែមកពិនិត្យមើលថ្ងៃក្រោយគាត់មករកទិញទៀតគឺគេលក់ចេញបាត់បាទអូខេខ្ញុំសុំទោសយើងលក់ចេញបាត់ហើយបាទគេនិយាយភាសាអង់គ្លេសអញ្ចឹង I'm sorry we are sold out បាទឧទាហរណ៍មក I'm sorry we are sold out please wait for the next one បាទសុំទោសយើងលក់ចេញបាត់ហើយសូមរងចាំអាមកថ្មីទៀត next one មានន័យថាមកបន្ទាប់តែបញ្ជូនឬតែយកមកបន្ទាប់ចាំយកមកថ្មីទៀតហើយបាទអូខេបន្តទៀត I'm thirsty បាទ I'm thirsty បងប្អូនជាមួយ I'm hungry I'm thirsty គឺខ្ញុំស្រេកទឹក I'm hungry គឺខ្ញុំឃ្លានបាយបាទអូខេ Do you have any water left I'm thirsty បាទ Do you have any water left I'm thirsty អ្នកឯងមានទឹកនៅសល់ទេខ្ញុំស្រេកទឹកបាទអូខេ I'm thirsty
ok trong crowd សម្រាប់ថ្ងៃនេះគឺ I'm very busy I don't have time now but I'm very busy I don't have time now បាទខ្ញុំរវល់ណាស់ខ្ញុំមិនមានពេលទេឥឡូវនេះអញ្ចឹងគេចង់ពឹងឲ្យជួយធ្វើការអីយើងនិយាយបដិសេធគេអញ្ចឹងបាទ I'm very busy I'm very busy I don't have time now ខ្ញុំរវល់ណាស់អត់មានពេលទេឥឡូវសូមអធិស្ឋានផងបាទអូខេទាំងអស់នេះគឺជា20 clear នៅក្នុងមេរៀនទី3ដែលយើងសិក្សាគោលដៅរបស់យើងគឺ1000 clear ដែលសំខាន់បំផុតក្នុងការនិយាយឬក៏ប្រើប្រាស់ភាសាអង់គ្លេសខ្ញុំសង្ឃឹមថាមេរៀននៅក្នុងស៊េរីនេះ1000 clear នឹងចាប់ពីទី1ទី2ទី3រហូតតទៅមេរៀនបន្តទៅមុខទៀតនឹងមានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាហើយខ្ញុំក៏ជឿជាក់ថាបងប្អូនរីករាយនឹងសិក្សាភាសាអង់គ្លេសដោយការរៀនឃ្លាងាយៗបែបនេះដែរបាទអូខេអរគុណចាស់បងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកហើយនឹងពិសេសគឺការតាមដានសិក្សាមេរៀនមួយតាំងពីដើមដល់ចប់សូមអធិស្ឋានដល់កំហុសឆ្គងបាទសូមអរគុណសូមគោរពលាបាទ